សូមបងប្អូនថែរក្សាសុខភាពផងចាប់ពីថ្ងៃស្អែកតំបន់ខ្លះធាតុអាកាសក្តៅស្ងួតតំបន់ខ្លះទៀតត្រជាក់នៅពេលព្រឹកក្រសួងធនធានទឹកនិងអតនយមនៅប្រកាសថ្ងៃទី 28 ខែកុម្ភៈឆ្នាំ 2023 ក៏បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី 1 ដល់ថ្ងៃទី 7 ខែមិនិនាឆ្នាំ 2023 បានដូចខាងថាត្រនងសម្ពាធខ្ពស់ឆាន់និងមូសុង បាននឹងខ្យល់មូសុងអេសាននៅក្នុងកម្រិតខ្សោយបន្តបាមានអធិពលមកលើកម្ពុជារហូតដល់សប្តាហ៍ទី1នៃខែមិនិនាបាស្ថានភាពបែបនេះនឹងធ្វើឲ្យទី1តំបន់ទំនាបកណ្ដាលស្ថានភាពប្រមាណមានចាប់ពី 26 ទៅ 33 អង្សាសេបាស្ថានភាពអតិប្រមាណមានចាប់ពី 33 ទៅ 35 អង្សាសេបាស្ថានភាពអាកាសក្តៅហើយស្ងួត បាក់ក្នុងករណីបើមានភ្លៀងក៏ស្ថិតនៅក្នុងកម្រិតពី 2 ទៅ 1.5 ដោយអន្លើលើតែប៉ុណ្ណោះបាទទី2គឺតំបន់កំពង់រៀបស្ថានភាពអបប្រមាណមានចាប់ពី 20 ទៅ 22 ពីអង្សាសេបាទស្ថានភាពអតិប្រមាណមានចាប់ពី 33 ទៅ 35 អង្សាសេបាទស្ថានភាពអាកាសធាតុត្រជាក់នៅពេលព្រឹកទី3តំបន់មាត់សមុទ្រស្ថានភាពអបប្រមាណនៅមានចាប់ពី 26 ទៅ 23អង្សាសេ បាទស្ថានភាពអតិប្រមាចាប់ពី33អង្សាសេបាទនៅក្នុងករណីបើមានភ្លៀងក៏ស្ថិតនៅក្នុងកម្រិតពី 2 ទៅតិចតួចដោយអន្លើតែប៉ុណ្ណោះអាស្រ័យដោយបានជម្រាបជូនខាងលើសំបងប្អូនសាធារណជនជម្រាបជាព័ត៌មានជាប្រសាគឺបាទបងប្អូនត្រូវចាំថាការបំរើបំរួលអាកាសធាតុធ្វើឲ្យបងប្អូនមានបញ្ហាឈឺឬក៏ផ្ដាសាយអីហើយ ចង់សូមមេត្តាថែរក្សាសុខភាពមែនទែនជាពិសេសគឺកូនក្មេងតូចៗនិងមនុស្សចាស់បាទព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា